បាទរឿងពាក់ព័ន្ធទៅនឹងស្លាតានអ៊ីប្រាហ៊ីមូវិកដែរបាទស្លាតានអ៊ីប្រាហ៊ីមូវិកបាទជាខ្សែប្រយុទ្ធម្នាក់ដ៏អស្ចារ្យបាទនៅក្នុងពិភពលោកបាទកិនមកទល់ពេលនេះបាទគឺមានវ័យ39ឆ្នាំហើយបាទសម្រាប់ស្លាតានអ៊ីប្រាហ៊ីមូវិកបាទគ្រប់វ័យ39ឆ្នាំកាលពីខែតុលាកន្លងទៅនេះបាទ ក៏ប៉ុន្តែភ្នាក់ងាររបស់គេបាទគឺលោកមីណូរ៉ាយូឡាបាទដែលជាភ្នាក់ងារបាល់ទាត់ដ៏មានអធិពលបានលើកឡើងថាស្លាតានអ៊ីប្រាហ៊ីមវិកបាទអាចលេងបាល់ទាត់បានរហូតដល់អាយុ50ឆ្នាំឯនោះបាទនេះថាតាមការលើកឡើងរបស់លោកមីណូរ៉ាយូឡាបាទបន្ថែមលើនេះបាទភ្នាក់ងារដ៏មានអធិពលជនជាតិហុលឡង់រូបនេះបាននិយាយថាស្លាតាននឹងលេងតតែប្រង់ការចូលទៅសែងចេញពីទីលានបាទប្រូមបាទចាក់ចេញឲ្យមុនពេលបាទស្នាក់ចិត្តជួសស្បៃជើងចូលនិវត្តន៍តែខ្លួនឯង បាស្លាតានជាអតីតសមាជិកក្លឹបម៉ាល់ម៉ូអាអេកបាយូເວនទូសអ៊ីនធឺមីឡានបាសេឡូណា PSG បាแมนเชสเตอร์យូណៃតេតហើយនិងអេក្លាស៊ីបារកបាន10គ្រាប់ហើយពីការចូលលេងត្រឹមតែ6ប្រកួតទេបសម្រាប់ AC Milan នៅក្នុងរដូវកាលថ្មី ព <test> ី2022 2021នេះបាទហើយចំក <re> ែរបស់គាត់សុតចូល النا ប៉ូលីបាទពីរគ្រាប់ម្នាក់ឯងកាលពីយប់មិញហ្នឹងជួយ AC Milan ឈ្នះ3-1លើដំងបាទហើយជាជាជំនះក្នុងរយៈពេលមួយទស្សវត្សរបស់ AC Milan នៅក្នុងទឹកដីរបស់ النا ប៉ូលីបាទកាលពីថ្ងៃទី23ខែវិច្ឆិកា2020បាទសឡាតានពេលនេះកំពុងតែឈរនៅទីកំពូលតារាងបាទនៃបញ្ជី Top Scorer បាទអ្នករកគ្រាប់បាល់បានច្រើនជាងគេក្នុងលីកកំពូលអ៊ីតាលីបាទលេងតែ6ប្រកួតហើយរកបានដល់ទៅ10គ្រាប់បាទគឺច្រើនជាង Cristiano Ronaldo ពីរគ្រាប់ហើយច្រើនជាង Lukaku បី លោករ៉ាយឡាបានត្រូវបានស្រង់សម្ដីតាមសារព័ត៌មាន Holland Walscan គាត់បាននិយាយថាស្លាតាននឹងលែងបាល់តរហូតដល់ពេលគាត់ត្រូវបានផ្សេងចេញតាមប្រ angka គាត់អាចបន្តលេងរហូតដល់ឈានចូលវ័យ50ឆ្នាំប៉ុន្តែតែក្នុងករណីគាត់លេងនៅក្នុងកម្រិតខ្ពស់ទេទៅគាត់បន្តលេងទៀតបាទគាត់បានប្រោះ AC Milan ឲ្យខ្លាំងឡើងវិញហើយភាពខ្លាំងរបស់ AC Milan ឡើងវិញនេះគឺបានការរួមចំណែកដល់ទៅ90%ពីស្លាតានម្នាក់ឯងបាទ យុទ្ធសាស្ត្រលើកឡើងរបស់លោកមីណូរ៉ាយឡាបើគិតមិនទល់ពេលនេះស្លាតានបាលែងការប្រគួតជីបសម្រាប់ក្លឹបបាសរុបបាន800បា18លើកហើយហើយរកបាន496គ្រាប់បាទហើយសម្រាប់ក្រុមជំនឿជាតិវិញបាលោកលែងឲ្យស្យ៍អេតបា116លើកបាទហើយនឹងរកបាន62គ្រាប់បាទប៉ុន្តែលោកបានចូលនិវត្តន៍បាយូរឆ្នាំហើយដែរបាពីក្រុមជំនឿជាតិស្យ៍អេតបាទយ៉ាងណៃក្ដីបាលោកនៅតែជាក ਲਾ កោសល្យដែលមានឆន្ទៈខ្ពស់មោះមុតនិងត្រង់ត្រែងហើយមានកាយសម្បត្តិល្អមែនទែននៅក្នុង phục kỳ là bảo toàn địa bàn.